មេចាស់ទាំងអស់ទាំងប្រុសស្រីខែភ្ជុំដាក់បិណ្ឌក្នុងឆ្នាំថ្មីគួរតែលោកលែងទៅវត្តបានកុំនៅសំងំតែក្នុងផ្ទះឬតាលេខផ្ទះផ្ដាស់ព្រោះថាបន្ទានមិនឆ្ងាញ់ឆ្ងាញ់តែស្រាជេរគេលលាពាក្យពេញផ្លូវណាស់ហើយឈប់ខានប៉ុណ្ណឹងហើយកុំនៅបន្តខំរីករាយតោះទៅបន់រកបាក់ជាមួយគេកុំនៅទំនេរអត់បាក់ការម៉ែអើរស់មើលនៅប្រងព្រោះកូនដល់សំជីវិតណៃបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សឯទីផ្ដាឬជាប្រែតបើកើតជាមនុស្សឬទីផ្ដាប្រសើរថ្លៃថ្លៃព្រួងស្គាល់ហេតុខ្លាចណាស់តែភ្លាត់ត្រាំងជាប្រែតបាក់ពោះឯងក្រហេតុអត់អើស៊ីតែខ្ទង់ជាមនឹងលាមុខរូបកាយក្រំគួរអនិច្ចាវេទនាខ្លាំងណាស់ក្នុងសង្ខារមិនដឹងឯងថ្ងៃណានឹងស្រាងស្រាប់នេះងាយប្រងកម្មចិញ្ចឹមកូនឯងអើអង្គសលនាំខ្លួនឲ្យឲ្យរំខាតសោយទុកពុំសុខក្នុងសន្តានអង្គលោកឯងក្រុមបានខំរៀងរេឯឡូវភាក់ត្បុតខែជុំបាត់ប្រែទូនស្រែកយំអើយព្រួងនឹកកូនយំពុកបាលដោះលែងឲ្យរួញខ្លួនទៅរកឯងតាដូនកូនប្រពន្ធអង្គជាអើយរ៉ាអាសោពេញ
ួនទៅរកគ្រប់វត្តខំកុយគុណមិនខានប្រពន្ធកូនខ្លួនហើយឃើញតែញាតិខេដល់ទីអើយបានខំលោកលីមកអាហាបាយទឹកនំចំណៃទុកជូនដូនតាបរិភោគអើយកាលណាគេបានឆែគ្រប់គ្នាឈប់ឆ្លែកត្រឹមនេះមិននិយាយស្ដីពីពួងប្រែដែលកំព្រីយំសោកបោកខ្លួនក្បែរវីរងទុក្ខអើយវេទនាជាអាម៉ែនយកដៃគួងទ្រូងទូញយំថាអោអង្គនេះចាយខ្លួនខ្ញុំពេកកាលនៅជាមនុស្សខំទូលរែកយប់ថ្ងៃអេអត់ទេព្រួងតែកូនឥឡូវផ្លាត់ខ្លួនទៅជាប្រែតនេះគេបានស៊ីឆែតអត់នឹកនេះអោខ្លួនខ្ញុំអើយសែនវេទនាកំព្រីខ្លោចសាឈឺចុកចាប់ហេតុនេះគួរគិតសង្វាយអសូរប្រែពេកដេកផ្ងាប់កាប់ស្រីឃ្លានខ្លាំងណាស់ស្ទើរនឹងស្លាប់ត្រៀបរកសះសាប់ស្រែកទូថាអោកូនសំឡាញ់មាសឪពុករូបអើសោកទុកព្រោះកូនបាក់ឥឡូវបាក់កូននៅទីណាមិនឃើញយត្រាមកនឹងគេអ្នកទាំងទេថារីឪពុកសោកទុកគុំសុខព្រោះរូបកូនបំបាត់ជីវិតសត្វអោស្លាប់កូនអោស្លាប់សូនអោតែរូបកូនបានសុខសាន្តឥឡូវដល់កម្មតាមកដល់ដល់ឲ្យឪពុកបំដែកស្ដានសោយទុកគុំសុខក្នុងសន្តានគ្មានថ្ងៃស្រាក់ក្រាបដល់ណាកូនអើយសូមកើតជាមនុស្សស្គាល់ខុសត្រូវកូនពៅគួគិតដល់បៃតាស្រីឃ្លានខ្លាំងណាស់ព្រោះអត់អាមិនដឹងថ្ងៃណានឹងបានហូបឡើយហើយនៅចិត្តដល់គំរប់ថ្ងៃយំភពបាលមក
កហើយបងកូនសំឡាញ់មានឪពុកអើយកូនអើយតើកូននៅទីណាបើមិននឹងអើទៅអើសូមជួបបាននៅឪពុកម៉ាក់រស់អើជួស្លាប់ពីចុះប្រុសជីវ៉ាឪពុកអត់ថាទេកូនអើយឥឡូវតើរកគ្រប់តែវត្តមិនឃើញមកសោះកូនពិសីអើអស់សង្ឃឹមនឹងបានចំណៃអើកូនប្រុសស្រីឪពុកលាហើយប្រាប់ជូនជូនតែអស់សង្ឃឹមតាំងពីព្រលឹមទួលពលុបហើយទ្រូងប្រែខែថប់អត់បានហើយបលិចសម្លាក់អើខាងឃើញមុខរឿងនេះឈប់ស្លេះបន្តិចចុះអស់លោកស្រីប្រុសពិចារណាឃើញទេរឿងនឹងព្រោះណាព្រោះតែបុត្រានិងបុត្រីនាំឲ្យឪពុកកើតជាប្រែតដើមហេតុព្រោះតែនំចំណីរកស៊ីចិញ្ចឹមកូនប្រុសស្រីដល់ពេលខ្សឹកខ្សាយរងទុកធ្ងន់បើសិនជាយើងកូនកតញ្ញូត្រូវតែគិតគូរពីរឿងគុណកុំយកទីស្រាធ្វើស្រែបុណ្យប្រយ័ត្នជាធ្ងន់ជាងខ្មោចអើខែខ្ញុំដាក់បិណ្ឌមករកបាក់រៀបចំឲ្យស្អាតមហូបចំណៃបាំងសុគលឧទិសដល់តាយាយញាតមិត្តប្រុសស្រីតែចែកឋានឲ្យគាត់បានហូបចំណៃនំដែលធ្វើផ្ដល់តៃយ៉ាងចំណានហូបហើយកាលណាឲ្យពរបានសួស្តីសុខសាន្តដល់កូនចៅរឿងនេះបើសិនជាអស់លោកណាដែលមានប្រាជ្ញាបានបំពេញផលនោះនឹងជូនដល់យើងវិញសោយសុខពូពេញដល់និព្វានហើយឈប់ស្លេះសំខេបដល់វិជាខ្ញុំពេជ្រសុខាសូមលើកដៃអភ័យអត់ទោសញាតិទាំងប្រុសស្រីខ្ញុំសូមបញ្ចប់ក្តីតែប៉ុណ្ណេះ